នៅថ្ងៃទី24មីនាក្រសួងបរិស្ថានកម្ពុជាបានចេញផ្សាយទិន្នន័យរបស់មជ្ឈមណ្ឌលឧតុនិយមអាស៊ានស្ដីពីករណីភ្លើងឆេះព្រៃនៅប្រទេសកម្ពុជាចាប់ពីថ្ងៃទី17ដល់ថ្ងៃទី23មីនាទិន្នន័យរបស់មជ្ឈមណ្ឌលឧតុនិយមអាស៊ានបានឲ្យដឹងថាក្នុងរយៈពេល1សប្តាហ៍កម្ពុជាមានភ្លើងឆេះព្រៃឬចំណុចឆេះចំនួន662ករណីក្នុងនោះចំនួន240ករណីបានកាត់ឡើងនៅក្នុងថ្ងៃទី22មីនាតាមទិន្នន័យដដែលខេត្តស្ទឹងត្រែងខេត្តមណ្ឌលគិរីនិងខេត្តរតនគិរីដែលស្ថិតនៅជាប់ព្រំដែនជាមួយប្រទេសឡាវនិងវៀតណាមត្រូវបានគេរកឃើញថាមានករណីភ្លើងឆេះព្រៃច្រើនជាងគេខេត្តស្ទឹងត្រែងមានករណីភ្លើងឆេះព្រៃសរុបចំនួន89ករណីខេត្តមណ្ឌលគិរីមានសរុប84ករណីនិងខេត្តរតនគិរីមានសរុប81ករណីចំណែកទីក្រុងភ្នំពេញខេត្តបៃលិននិងខេត្តកែបមិនត្រូវបានគេរកឃើញមានករណីភ្លើងឆេះព្រៃទេតែក្រសួងបរិស្ថានកម្ពុជាមិនបានបញ្ជាក់ទេថាតើភ្លើងឆេះព្រៃដែលកើតមាននៅកម្ពុជាក្នុងរយៈពេល1សប្តាហ៍ចុងក្រោយនេះមានលក្ខណៈធ្ងន់ធ្ងរកម្រិតណាអ្វីដែលក្រសួងបរិស្ថានតែងអះអាងគឺថាថ្មីចុងក្រោយនេះកម្ពុជាគ្មានករណីភ្លើងឆេះព្រៃធ្ងន់ធ្ងរនិងថាភ្លើងឆេះព្រៃភាគច្រើនជាការឆេះស្មៅសម្រាមស្បូវនិងចិញ្ច្រាំងស្រូវតែប៉ុណ្ណោះទន្ទឹមនេះក្រសួងបរិស្ថានក៏បានអះអាងទៀតថាកម្ពុជាកំពុងអនុវត្តវិធានការទប់ស្កាត់និងបញ្ឈប់ការដុតសំណល់កសិកម្មគល់ចិញ្ច្រាំងដុតទន្ទ្រានព្រៃសម្រាមសំណល់រឹងនិងផ្លាស្ទិកដែលជាប្រភពបង្កភ្លើងឆេះព្រៃឬចំណុចក្តៅបំផ្លាញគុណភាពខ្យល់សូមជម្រាបថារូបភាពចុងក្រោយថតដោយផ្កាយរណបរបស់ទីភ្នាក់ងារព័ត៌មានវិទ្យានិងអវកាសថៃឈ្មោះ Chesda កាលពីថ្ងៃទី23មីនាបានបង្ហាញឲ្យឃើញពីករណីភ្លើងឆេះព្រៃឬចំណុចឆេះខុសពីទិន្នន័យរបស់ក្រសួងបរិស្ថានកម្ពុជាតាម Chesda ករណីភ្លើងឆេះព្រៃឬចំណុចឆេះនៅកម្ពុជាមានចំនួន806ករណីពលច្រើនជាងទិន្នន័យរបស់ក្រសួងបរិស្ថានកម្ពុជាជាង200ករណីតាមទិន្នន័យរបស់ផ្កាយរណបថៃដដែលករណីភ្លើងឆេះព្រៃឬចំណុចឆេះនៅកម្ពុជាភាគច្រើនកាត់ចេញពីការដុតសម្រាមដុតចម្ការនិងភ្លើងឆេះព្រៃ